ទៀតហើយប្រជាពលរដ្ឋចំនួន59គ្រួសារដែលបានកាន់កាប់អាស្រ័យផលដីស្រែចម្ការនៅចំណុចអាងពពូលតាំងពីឆ្នាំ1979មកម្លេះបានទទូចដង្ហើយហៅជំនួយពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីមេត្តាជួយអន្តរាគមន៍ជូនពួកគាត់ផងដីរបស់ពួកគាត់ត្រូវបានមន្ទីរនិងក្រសួងធនធានទឹកអូតូនិយមបានធ្វើប្លង់គ្របដណ្ដប់លើដីរបស់ពួកគាត់ដោយលើកឡើងថាដីរបស់រដ្ឋខេត្តបាត់ដំបងថ្ងៃសុក្រ500ខែពិសាឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី16ខែឧសភាឆ្នាំ2025ប្រជាពលរដ្ឋឈ្មោះខុតវ៉ាន់ធីវសៀបសុកទឹកលៀបអាំងម៉ៅនិងឈ្មោះនីវបានតំណាងប្រជាពលរដ្ឋចំនួន59គ្រួសាររស់នៅក្នុងភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងបានរៀបរាប់ប្រាប់បណ្ដាញសារព័ត៌មានយើងឲ្យដឹងថាពួកគាត់បានអាស្រ័យផលលើដី65ហិកតាចំណុចភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងតាំងពីឆ្នាំ1979មកដល់បច្ចុប្បន្នពួកគាត់បានប្រកបធ្វើស្រែចម្ការនិងបានប្រមូលផលជារៀងរាល់ឆ្នាំដើម្បីយកមកដោះស្រាយជីវភាពប្រចាំថ្ងៃមួយចំនួននិងមួយចំនួនទៀតគឺសងទៅខាងធនាគារដើម្បីដោះបំណុលហើយពួកគាត់បានលើកឡើងបន្តទៀតថាទីតាំងខាងលើនេះគឺជាដីដែលគាត់បានអាស្រ័យផលតាំងពីឆ្នាំ1979មកដល់បច្ចុប្បន្ននេះ46ឆ្នាំមកហើយពួកគាត់ក៏បានស្នើទៅដល់រដ្ឋបាលស្រុកបាណន់ដើម្បីជួយសម្របសម្រួលចេញលិខិតកម្មសិទ្ធិស្របច្បាប់កាលពីឆ្នាំ2007ឲ្យពួកគាត់ផងដែរក្រោយមកការលេចឮថាដីរបស់ពួកគាត់អាស្រ័យផលចំនួន65ហិកតាត្រូវបានមន្ទីរធនធានទឹកអូតូនិយមខេត្តបាត់ដំបងនិងក្រសួងធនធានទឹកអូតូនិយមបានអះអាងថាដីនេះគឺជាដីអាងទឹកដែលបន្សល់តាំងពីសម័យប៉ុលពតមកហើយមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងបានដាក់បញ្ចូលទៅក្នុងបញ្ជីទ្រព្យសម្បត្តិរដ្ឋនៃក្រសួងធនធានទឹកនិងអូតូនិយមព្រមទាំងបានធ្វើប្លង់រឹងជាប្រព័ន្ធរួចរាល់ហើយដែលមានលេខក្បាលដី391ទំហំ735,746ម៉ែត្រការ៉េលក្ខណៈនៃការប្រើប្រាស់ដីរដ្ឋទៅវិញប្រជាពលរដ្ឋបានលើកឡើងបន្តថាហេតុអ្វីបានជាមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងនិងក្រសួងធនធានទឹកនិងអូតូនិយមបានជាលួចធ្វើប្លង់គ្របដណ្ដប់លើដីពួកគាត់ទៅវិញទាំងដីពួកគាត់អាស្រ័យផលរាប់ឆ្នាំនិងបានប្រមូលផលដំណាំខួបប្រាំងខួបវស្សាវាពិតជាអយុត្តិធម៌ណាស់សម្រាប់ពួកគាត់ដែលជាប្រជាពលរដ្ឋ59គ្រួសារទុនខ្សោយរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកដើម្បីរកប្រាក់មកផ្គត់ផ្គង់ជីវភាពជាប្រចាំថ្ងៃនិងដោះបំណុលធនាគារត្រូវបានមន្ទីរនិងក្រសួងធនធានទឹកនិងអូតូនិយមធ្វើប្លង់រំលោភលើដីអាស្រ័យផលរបស់ពួកគាត់តាំងពីឆ្នាំ1979តើឲ្យគាត់រំពឹងអ្វីទៀតបើមន្ត្រីបម្រើរាជបែរជារំលោភបំពានធ្វើប្លង់អចលនវត្ថុគ្របដណ្ដប់លើដីពួកគាត់ដែលជាប្រជាពលរដ្ឋតើយុត្តិធម៌មានសម្រាប់ពួកគាត់ដែរទេបងប្អូនប្រជាពលរដ្ឋចំនួន59គ្រួសារខាងលើបានលើកឡើងថាកន្លងមកមន្ត្រីពាក់ព័ន្ធក្នុងស្រុកបាណន់ជាពិសេសឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានយកចិត្តទុកដាក់ខ្ពស់ក្នុងការសម្របសម្រួលនិងខិតខំប្រឹងប្រែងរកគ្រប់វិធីសាស្ត្រនិងបានធ្វើលិខិតសូមគោរពជូនឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023ស្នើសុំគោលការណ៍ដើម្បីចេញបានកម្មសិទ្ធិកាន់កាប់ដីធ្លីជូនប្រជាពលរដ្ឋចំនួន59គ្រួសារស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងសូមគោរពជម្រាបជូនឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាជ្រាបដល់ខ្ពង់ខ្ពស់ថាឈ្មោះខុតវ៉ាន់ជីវឈ្មោះសៀបសុកឈ្មោះទឹកលឿបនិងឈ្មោះនីវបានតំណាងឲ្យប្រជាពលរដ្ឋ59គ្រួសារបានស្នើសុំបានកម្មសិទ្ធិកាន់កាប់ដីធ្លីសរុបទំហំ65ហិកតាស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងរដ្ឋបាលខេត្តបានសម្របសម្រួលដោះស្រាយពិនិត្យនិងបានរកឃើញថាដីដែលប្រជាពលរដ្ឋអាស្រ័យផលនោះអ្វីត្បិតតែមានឈ្មោះថាអាងអូពពូលប៉ុន្តែជាក់ស្ដែងមិនមែនជាអាងឬបឹងនោះទេពោលគឺមានស្ថានភាពដីជាវាលស្រែធម្មតាដែលមានប្រជាពលរដ្ឋអាស្រ័យផលតាំងពីឆ្នាំ1979តែបច្ចុប្បន្នដីនេះបានចុះបញ្ជីជាបានកម្មសិទ្ធិរបស់រដ្ឋតែពុំទាន់មានទិន្នន័យម្យ៉ាងវិញទៀតនៅជុំវិញដីរបស់ប្រជាពលរដ្ឋទាំង59គ្រួសារនោះគឺមានលក្ខណៈសន្តានដីដូចគ្នាហើយសុទ្ធតែទទួលបានកម្មសិទ្ធិកាន់កាប់រួចហើយដែរក្នុងន័យនេះរដ្ឋបាលខេត្តសូមគោរពស្នើសុំឯកឧត្តមបណ្ឌិតមេត្តាពិនិត្យសម្របសម្រួលតាមគោលការណ៍និងនីតិវិធីដើម្បីឲ្យប្រជាពលរដ្ឋចំនួន59គ្រួសារមានសិទ្ធិអាស្រ័យផលនិងកាន់កាប់ដីនៅទីតាំងនោះតាមការស្នើសុំសូមឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាពិនិត្យនិងសម្រេចដោយសេចក្តីអនុគ្រោះ
ក្រោយមកក៏មានដីកាបញ្ជូនពីខុទ្ទកាល័យពីសម្ដេចមហាធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលេខ883ខណូ/024គោរពជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមសំណើលិខិតចុះថ្ងៃទី15ខែកក្កដាឆ្នាំ2024របស់ឈ្មោះខុតវ៉ាន់ធីវសៀបខុនទឹកលៀបអាំម៉ៅនិងឈ្មោះនីវបានតំណាងប្រជាពលរដ្ឋចំនួន59គ្រួសារដែលជាម្ចាស់ដីនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងគោរពជូនសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីសំណើសុំមេត្តាជួយអន្តរាគមន៍ចេញបានកម្មសិទ្ធិដីឲ្យពួកគាត់ទំហំ65ហិកតាមានទីតាំងស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2024នាយកខុទ្ទកាល័យហូសិទ្ធិប្រជាពលរដ្ឋបានបន្តថាទោះបីមានលិខិតដីកាបញ្ជូនពីខុទ្ទកាល័យសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏មានការសម្របសម្រួលដើម្បីរកយុទ្ធសាស្ត្រឈ្នះឈ្នះពីខាងមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងនិងក្រសួងធនធានទឹកនិងអូតូនិយមបានទេដីកាបញ្ជានេះហាក់បីដូចជាមិនមានប្រសិទ្ធភាពចំពោះពួកគាត់ជាប្រជាពលរដ្ឋទុនខ្សោយដោយសង្កេតឃើញថាឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងយកចិត្តទុកដាក់ខ្ពស់ក្នុងការសម្របសម្រួលរកដំណោះស្រាយជូនដល់ប្រជាពលរដ្ឋចំនួន59គ្រួសារខាងលើនិងដីកាបញ្ជូនពីខុទ្ទកាល័យសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរកដំណោះស្រាយជូនដល់ប្រជាពលរដ្ឋឲ្យមានបានកម្មសិទ្ធិកាន់កាប់ស្របច្បាប់ទោះបីយ៉ាងណាក្រសួងធនធានទឹកនិងអូតូនិយមបានព្យាយាមធ្វើលិខិតការពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024ដើម្បីទប់ស្កាត់ប្រជាពលរដ្ឋខាងលើមិនឲ្យទទួលបានការកាត់ជ្រៀឬចេញបានកម្មសិទ្ធិផ្សេងៗបាននោះទេបានធ្វើលិខិតគោរពជូនឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងដីរដ្ឋខេត្តបាត់ដំបងទប់ស្កាត់ប្រជាពលរដ្ឋដែលមានឈ្មោះខុតវ៉ាន់ធីវសៀបសុនទឹកលឿបអាំម៉ៅនិងឈ្មោះនីវបានតំណាងប្រជាពលរដ្ឋចំនួន59គ្រួសាររស់នៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងថាដីទំហំ65ហិកតាស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងដែលជាតំណាងប្រជាពលរដ្ឋ59គ្រួសារស្នើសុំចេញបានកម្មសិទ្ធិនេះគឺជាដីអាងទឹកអូពពូលដែលមានទំហំសរុប735,746ម៉ែត្រការ៉េហើយត្រូវបានចុះបញ្ជីចេញបានកម្មសិទ្ធិរួចហើយដែលមានវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុលេខ0201030391ចុះថ្ងៃទី23ខែកញ្ញាឆ្នាំ2021លេខក្បាលដី391ឈ្មោះកម្មសិទ្ធិគឺមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងជាប្រភេទដីរដ្ឋទៅវិញឲ្យប្រជាពលរដ្ឋទាំង59គ្រួសារមានភាពតក់ស្លុតជាពន់ពេកពេលឮថាដីរបស់គាត់អាស្រ័យផលតាំងពីឆ្នាំ1969មកដល់បច្ចុប្បន្នថាជាដីអាងរបស់រដ្ឋទៅវិញនិងបានលើកហេតុផលនិងលេខផ្សេងៗជាច្រើនហោហែដូចជាក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុសកលគ្រោះទឹកជំនន់និងគ្រោះរាំងស្ងួតបានកើតឡើងកាន់តែធ្ងន់ធ្ងរគឺទឹកជំនន់នៅរដូវវស្សានិងកង្វះខាតទឹកនៅរដូវប្រាំងដែលទាមទារឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងថ្នាក់ជាតិទាំងថ្នាក់ក្រោមជាតិត្រូវរួមគ្នាថែរក្សាការពារប្រភពទឹកដែលមានតួនាទីជាកន្លែងស្រូបទឹកជំនន់ផងនិងរក្សាទុកទឹកសម្រាប់ប្រើប្រាស់នៅរដូវប្រាំងផងអាងទឹកអូពពូលនេះនៅមានសក្តានុពលជាកន្លែងស្រូបទឹកជំនន់មួយផ្នែកពីស្ទឹងសង្កែតាមរយៈប្រឡាយបតសាឡានិងជាអាងស្តុកទឹកសម្រាប់បម្រើដល់ពហុវិស័យនៅពេលដែលមានការរៀបចំស្ដារឡើងវិញប្រជាពលរដ្ឋបន្តឡើងថាទង្វើបែបនេះរបស់ក្រសួងធនធានទឹកនិងអូតូនិយមសបញ្ជាក់ថាគឺជាការបន្ទត់បង្អាក់មិនឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ធ្វើការពិនិត្យស្រាវជ្រាវនិងកាត់ជ្រៀតដីឬផ្ដល់ប្លង់កាន់កាប់ស្របច្បាប់ជូនដល់ពួកគាត់ជាប្រជាពលរដ្ឋចំនួន59គ្រួសារដែលបានកាន់កាប់និងអាស្រ័យផលតាំងពីឆ្នាំ1979បាននោះទេសូមបញ្ជាក់ថាថ្មីនេះកាលពីថ្ងៃទី20ខែមេសាឆ្នាំ2025លិខិតពីព្រឹទ្ធសភាលេខ048/0425/ពោស/ក1សូមជម្រាបជូនឯកឧត្តមសៃសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់សំណើសុំសម្ដេចតេជោប្រធានព្រឹទ្ធសភាជួយអន្តរាគមន៍ទៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាផ្ដល់កម្មសិទ្ធិដីធ្លីស្របច្បាប់ឲ្យប្រជាពលរដ្ឋចំនួន59គ្រួសារដែលមានផ្ទៃដីសរុបចំនួន65ហិកតាស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងលិខិតពីព្រឹទ្ធសភាជម្រាបជូនឯកឧត្តមឧបនាយករដ្ឋមន្ត្រីជ្រាបថាគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតនិងអធិការកិច្ចនៃព្រឹទ្ធសភាបានទទួលពាក្យសុំអន្តរាគមន៍ច្បាប់នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2025របស់ឈ្មោះខុតវ៉ាន់ធីវសៀបសុនទឹកលឿបអាំងម៉ៅនិងឈ្មោះនីវបានតំណាងឲ្យប្រជាពលរដ្ឋចំនួន59គ្រួសារគោរពចូលមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាជួយអន្តរាគមន៍ផ្ដល់បានកម្មសិទ្ធិដីធ្លីស្របច្បាប់ដោយមានចែងនៅក្នុងកម្មវត្ថុខាងលើនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023រដ្ឋបាលខេត្តបាត់ដំបងបានធ្វើលិខិតគោរពជូនឯកឧត្តមសៃសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីសុំស្នើគោលការណ៍ចេញបានកម្មសិទ្ធិដីទំហំ65ហិកតាជូនប្រជាពលរដ្ឋទាំង59គ្រួសារដោយបានបញ្ជាក់ថារដ្ឋបាលខេត្តបានចាត់ចែងឲ្យមន្ត្រីជំនាញចុះពិនិត្យទីតាំងផ្ទាល់និងស្រាវជ្រាវអំពីសាវតានៃការកាន់កាប់ដីនិងអាស្រ័យផលរបស់ប្រជា
ពលរដ្ឋខាងលើហើយបានពិនិត្យឃើញថាដីនោះមានឈ្មោះថាអាងពពូលប៉ុន្តែស្ថានភាពជាក់ស្ដែងមិនមែនជាអាងឬបឹងនោះទេគឺមានស្ថានភាពដីវាលស្រែធម្មតាដែលប្រជាពលរដ្ឋអាស្រ័យផលពិតប្រាកដមែនបច្ចុប្បន្ននោះបានចុះបញ្ជីបានកម្មសិទ្ធិជាទ្រព្យសម្បត្តិរបស់រដ្ឋហើយតែមិនទាន់មានទិន្នន័យម្យ៉ាងវិញទៀតនៅជុំវិញដីរបស់ប្រជាពលរដ្ឋទាំង59គ្រួសារនោះគឺមានលក្ខណៈស្ថានដីដូចគ្នាហើយសុទ្ធតែទទួលបានកម្មសិទ្ធិរួចរាល់ហើយដែរមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងបានចុះបញ្ជីបានកម្មសិទ្ធិដីរបស់ប្រជាពលរដ្ឋទាំង59គ្រួសារជាទ្រព្យសម្បត្តិរដ្ឋដោយធ្វើរបាយការណ៍បំភ្លៃខុសពីការពិតដីនោះជាអាងសម្រាប់ស្តុបទឹកប្រើប្រាស់នៅរដូវប្រាំងរហូតមកដល់បច្ចុប្បន្នដោយពុំទទួលបានដំណោះស្រាយទើបប្រជាពលរដ្ឋទាំង59គ្រួសារដាក់ពាក្យសុំអន្តរាគមន៍គោរពចូលមកសម្ដេចតេជោប្រធានព្រឹទ្ធសភាពាក្យសុំអន្តរាគមន៍ខាងលើនិងឯកសារពាក់ព័ន្ធជូនឯកឧត្តមឧបនាយករដ្ឋមន្ត្រីដើម្បីពិនិត្យដោះស្រាយនិងសូមមេត្តាផ្ដល់របាយការណ៍ស្ដីអំពីលទ្ធផលនៃការដោះស្រាយករណីខាងលើមកព្រឹទ្ធសភាវិញតាមការគួរសូមឯកឧត្តមឧបនាយករដ្ឋមន្ត្រីទទួលនៅការរាប់អានដ៏ជ្រាលជ្រៅពីខ្ញុំថ្ងៃពុធ5កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2568ថ្ងៃទី2ខែមេសាឆ្នាំ2025ប្រធានស្ដីទីព្រឹទ្ធសភាអុចបូរិតប្រជាពលរដ្ឋសង្ឃឹមថាឯកឧត្តមថោជាថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមនឹងធ្វើការពិនិត្យស្រាវជ្រាវឲ្យបានល្អិតល្អន់ជៀសវាងមានការភ័ន្តច្រឡំណាមួយសូមផ្ដល់ដីឲ្យពួកគាត់វិញដើម្បីឲ្យមានការកាត់ជ្រៀនិងមានប្លង់កម្មសិទ្ធិស្របច្បាប់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមនឹងមានការពិចារណាឡើងវិញជំវិញបងប្អូនប្រជាពលរដ្ឋដែលកំពុងអាស្រ័យផលរយៈពេល46ឆ្នាំមកហើយដើម្បីយកយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលគោលនយោបាយឈ្នះឈ្នះមកដោះស្រាយជូនបងប្អូនប្រជាពលរដ្ឋកុំឲ្យពួកគាត់រងទឹកភ្នែកសូមឲ្យពួកគាត់មានភាពសម្បូរសប្បាយក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់ពីសម្ដេចទាំងទ្វេសង្ឃឹមថាឯកឧត្តមនឹងជួយសម្របសម្រួលជូនដល់បងប្អូនប្រជាពលរដ្ឋទាំង59គ្រួសារខាងលើដោយក្តីអនុគ្រោះបងប្អូនប្រជាពលរដ្ឋចំនួន59គ្រួសារដែលបានអាស្រ័យផលលើដីនិងកាន់កាប់ដីតាំងពីឆ្នាំ1979ខាងលើបានទទួលស្នើសុំឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាជួយសម្របសម្រួលនិងអន្តរាគមន៍ជូនពួកគាត់ផងទាំង59គ្រួសារដែលបានកាន់កាប់ដីចំនួន65ហិកតានៅចំណុចខាងលើឲ្យពួកគាត់ទទួលបានការកាត់ជ្រៀនិងបានប្លង់ដីស្របច្បាប់ផងជាចុងក្រោយបងប្អូនប្រជាពលរដ្ឋបានលើកម្រាមដៃ10សូមទទូចដង្ហើយហៅជំនួយពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមសម្ដេចទាំងទ្វេមេត្តាជួយអន្តរាគមន៍ចំពោះក្រសួងធនធានទឹកនិងអូតូនិយមដែលកំពុងតែរំលោភនិងលួចធ្វើប្លង់ដីគ្របដណ្ដប់ទៅលើដីពួកគាត់ទាំង59គ្រួសារដែលមានដី65ហិកតានៅចំណុចភូមិឃុំស្រុកខេត្តខាងលើដោយក្តីអាណិតអាសូរពួកគាត់ដែលជាប្រជាពលរដ្ឋទុនខ្សោយព្រោះពួកគាត់បានលើកឡើងថាមានតែសម្ដេចទាំងទ្វេទេដែលអាចជួយអន្តរាគមន៍ជួយពួកគាត់បានគាត់គ្មានអ្វីទីពឹងទេនិងមានតែដង្ហើយហៅសម្ដេចទាំងទ្វេជួយដល់ពួកគាត់ឲ្យទទួលបានដីនិងប្លង់ស្របច្បាប់ដោយគេឯងដែលនៅជុំវិញផងចុះពួកគាត់សង្ឃឹមថាសម្ដេចទាំងទ្វេនឹងជួយពួកគាត់បានជាក់ជាមិនខានជាចុងក្រោយបងប្អូនប្រជាពលរដ្ឋទាំង59គ្រួសារបានលើកម្រាមដៃ10សូមគោរពជូនពរសម្ដេចទាំងទ្វេពីចម្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងក្រុមគ្រួសារនិងទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយនិងជាម្លប់ដ៏ត្រជាក់ដល់កូនចៅគ្រប់ចំនួនសូមសម្ដេចទាំងទ្វេបន្តដឹកនាំនាវាសន្តិភាពនេះបន្តទៅមុខបន្ថែមទៀតសូមអរគុណអង្គភាពសារព័ត៌មានយើងគ្រាន់តែចូលរួមផ្សព្វផ្សាយពីទុក្ខលំបាកប្រជាពលរដ្ឋជូនទៅដល់ថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំមកប្រជាពលរដ្ឋតែប៉ុណ្ណោះមិនបានផ្សព្វផ្សាយញុះញង់ឬបង្កាច់បង្ខូចកេរ្តិ៍ឈ្មោះដល់មន្ត្រីពាក់ព័ន្ធនោះឡើយអង្គភាពយើងនឹងរងចាំបំភ្លឺពីមន្ត្រីពាក់ព័ន្ធស្ដីពីរបបសារព័ត៌មាននិងធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានរំងធ្វើការតាមរយៈលេខទូរស័ព្ទខាងក្រោមសូមអរគុណទៀតហើយប្រជាពលរដ្ឋចំនួន59គ្រួសារដែលបានកាន់កាប់អាស្រ័យផលដីស្រែចម្ការនៅចំណុចអាងពពូលតាំងពីឆ្នាំ1979មកម្លេះបានទទូចដង្ហើយហៅជំនួយពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីមេត្តាជួយអន្តរាគមន៍ជូនពួកគាត់ផងដីរបស់ពួកគាត់ត្រូវបានមន្ទីរនិងក្រសួងធនធានទឹកអូតូនិយមបានធ្វើប្លង់គ្របដណ្ដប់លើដីរបស់ពួកគាត់ដោយលើកឡើងថាដីរបស់រដ្ឋខេត្តបាត់ដំបងថ្ងៃសុក្រ500ខែពិសាឆ្នាំម្សាញ់ស័ព្ទពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី16ខែឧសភាឆ្នាំ2025ប្រជាពលរដ្ឋឈ្មោះខុតវ៉ាន់ធីវសៀបសុក
ទឹកលៀបអាំងម៉ៅនិងឈ្មោះនីវបានតំណាងប្រជាពលរដ្ឋចំនួន59គ្រួសាររស់នៅក្នុងភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងបានរៀបរាប់ប្រាប់បណ្ដាញសារព័ត៌មានយើងឲ្យដឹងថាពួកគាត់បានអាស្រ័យផលលើដី65ហិកតាចំណុចភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងតាំងពីឆ្នាំ1979មកដល់បច្ចុប្បន្នពួកគាត់បានប្រកបធ្វើស្រែចម្ការនិងបានប្រមូលផលជារៀងរាល់ឆ្នាំដើម្បីយកមកដោះស្រាយជីវភាពប្រចាំថ្ងៃមួយចំនួននិងមួយចំនួនទៀតគឺសងទៅខាងធនាគារដើម្បីដោះបំណុលហើយពួកគាត់បានលើកឡើងបន្តទៀតថាទីតាំងខាងលើនេះគឺជាដីដែលគាត់បានអាស្រ័យផលតាំងពីឆ្នាំ1979មកដល់បច្ចុប្បន្ននេះ46ឆ្នាំមកហើយពួកគាត់ក៏បានស្នើទៅដល់រដ្ឋបាលស្រុកបាណន់ដើម្បីជួយសម្របសម្រួលចេញលិខិតកម្មសិទ្ធិស្របច្បាប់កាលពីឆ្នាំ2007ឲ្យពួកគាត់ផងដែរក្រោយមកការលេចឮថាដីរបស់ពួកគាត់អាស្រ័យផលចំនួន65ហិកតាត្រូវបានមន្ទីរធនធានទឹកអូតូនិយមខេត្តបាត់ដំបងនិងក្រសួងធនធានទឹកអូតូនិយមបានអះអាងថាដីនេះគឺជាដីអាងទឹកដែលបន្សល់តាំងពីសម័យប៉ុលពតមកហើយមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងបានដាក់បញ្ចូលទៅក្នុងបញ្ជីទ្រព្យសម្បត្តិរដ្ឋនៃក្រសួងធនធានទឹកនិងអូតូនិយមព្រមទាំងបានធ្វើប្លង់រឹងជាប្រព័ន្ធរួចរាល់ហើយដែលមានលេខក្បាលដី391ទំហំ735,746ម៉ែត្រការ៉េលក្ខណៈនៃការប្រើប្រាស់ដីរដ្ឋទៅវិញប្រជាពលរដ្ឋបានលើកឡើងបន្តថាហេតុអ្វីបានជាមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងនិងក្រសួងធនធានទឹកនិងអូតូនិយមបានជាលួចធ្វើប្លង់គ្របដណ្ដប់លើដីពួកគាត់ទៅវិញទាំងដីពួកគាត់អាស្រ័យផលរាប់ឆ្នាំនិងបានប្រមូលផលដំណាំខួបប្រាំងខួបវស្សាវាពិតជាអយុត្តិធម៌ណាស់សម្រាប់ពួកគាត់ដែលជាប្រជាពលរដ្ឋ59គ្រួសារទុនខ្សោយរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកដើម្បីរកប្រាក់មកផ្គត់ផ្គង់ជីវភាពជាប្រចាំថ្ងៃនិងដោះបំណុលធនាគារត្រូវបានមន្ទីរនិងក្រសួងធនធានទឹកនិងអូតូនិយមធ្វើប្លង់រំលោភលើដីអាស្រ័យផលរបស់ពួកគាត់តាំងពីឆ្នាំ1979តើឲ្យគាត់រំពឹងអ្វីទៀតបើមន្ត្រីបម្រើរាជបែរជារំលោភបំពានធ្វើប្លង់អចលនវត្ថុគ្របដណ្ដប់លើដីពួកគាត់ដែលជាប្រជាពលរដ្ឋតើយុត្តិធម៌មានសម្រាប់ពួកគាត់ដែរទេបងប្អូនប្រជាពលរដ្ឋចំនួន59គ្រួសារខាងលើបានលើកឡើងថាកន្លងមកមន្ត្រីពាក់ព័ន្ធក្នុងស្រុកបាណន់ជាពិសេសឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានយកចិត្តទុកដាក់ខ្ពស់ក្នុងការសម្របសម្រួលនិងខិតខំប្រឹងប្រែងរកគ្រប់វិធីសាស្ត្រនិងបានធ្វើលិខិតសូមគោរពជូនឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023ស្នើសុំគោលការណ៍ដើម្បីចេញបានកម្មសិទ្ធិកាន់កាប់ដីធ្លីជូនប្រជាពលរដ្ឋចំនួន59គ្រួសារស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងសូមគោរពជម្រាបជូនឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាជ្រាបដល់ខ្ពង់ខ្ពស់ថាឈ្មោះខុតវ៉ាន់ជីវឈ្មោះសៀបសុកឈ្មោះទឹកលឿបនិងឈ្មោះនីវបានតំណាងឲ្យប្រជាពលរដ្ឋ59គ្រួសារបានស្នើសុំបានកម្មសិទ្ធិកាន់កាប់ដីធ្លីសរុបទំហំ65ហិកតាស្ថិតនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងរដ្ឋបាលខេត្តបានសម្របសម្រួលដោះស្រាយពិនិត្យនិងបានរកឃើញថាដីដែលប្រជាពលរដ្ឋអាស្រ័យផលនោះអ្វីត្បិតតែមានឈ្មោះថាអាងអូពពូលប៉ុន្តែជាក់ស្ដែងមិនមែនជាអាងឬបឹងនោះទេពោលគឺមានស្ថានភាពដីជាវាលស្រែធម្មតាដែលមានប្រជាពលរដ្ឋអាស្រ័យផលតាំងពីឆ្នាំ1979តែបច្ចុប្បន្នដីនេះបានចុះបញ្ជីជាបានកម្មសិទ្ធិរបស់រដ្ឋតែពុំទាន់មានទិន្នន័យម្យ៉ាងវិញទៀតនៅជុំវិញដីរបស់ប្រជាពលរដ្ឋទាំង59គ្រួសារនោះគឺមានលក្ខណៈសន្តានដីដូចគ្នាហើយសុទ្ធតែទទួលបានកម្មសិទ្ធិកាន់កាប់រួចហើយដែរក្នុងន័យនេះរដ្ឋបាលខេត្តសូមគោរពស្នើសុំឯកឧត្តមបណ្ឌិតមេត្តាពិនិត្យសម្របសម្រួលតាមគោលការណ៍និងនីតិវិធីដើម្បីឲ្យប្រជាពលរដ្ឋចំនួន59គ្រួសារមានសិទ្ធិអាស្រ័យផលនិងកាន់កាប់ដីនៅទីតាំងនោះតាមការស្នើសុំសូមឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាពិនិត្យនិងសម្រេចដោយសេចក្តីអនុគ្រោះក្រោយមកក៏មានដីកាបញ្ជូនពីខុទ្ទកាល័យពីសម្ដេចមហាធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលេខ883ខណូ/024គោរពជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមសំណើលិខិតចុះថ្ងៃទី15ខែកក្កដាឆ្នាំ2024របស់ឈ្មោះខុតវ៉ាន់ធីវសៀបខុនទឹកលៀបអាំម៉ៅនិងឈ្មោះនីវបានតំណាងប្រជាពលរដ្ឋចំនួន59គ្រួសារដែលជាម្ចាស់ដីនៅភូមិស្ដៅឃុំបាយដំរាមស្រុកបាណន់ខេត្តបាត់ដំបងគោរពជូនសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីសំណើសុំមេត្តា
សារជួយអន្តរាគមន៍ចេញបានកម្មសិទ្ធិដីឲ្យពួកគាត់ទំហំ65ហិកតាមានទីតាំងស្ថិតនៅភូមិស្ដៅឃុំបាយតម្រាមស្រុកបាណន់ខេត្តបាត់ដំបងកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2024នាយកខុទ្ទកាល័យហូសិទ្ធិប្រជាពលរដ្ឋបានបន្តថាទោះបីមានលិខិតដីកាបញ្ជូនពីខុទ្ទកាល័យសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏មានការសម្របសម្រួលដើម្បីរកយុទ្ធសាស្ត្រឈ្នះឈ្នះពីខាងមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងនិងក្រសួងធនធានទឹកនិងអូតូនិយមបានទេដីកាបញ្ជានេះហាក់បីដូចជាមិនមានប្រសិទ្ធភាពចំពោះពួកគាត់ជាប្រជាពលរដ្ឋទុនខ្សោយដោយសង្កេតឃើញថាឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងយកចិត្តទុកដាក់ខ្ពស់ក្នុងការសម្របសម្រួលរកដំណោះស្រាយជូនដល់ប្រជាពលរដ្ឋចំនួន59គ្រួសារខាងលើនិងដីកាបញ្ជូនពីខុទ្ទកាល័យសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរកដំណោះស្រាយជូនដល់ប្រជាពលរដ្ឋឲ្យមានបានកម្មសិទ្ធិកាន់កាប់ស្របច្បាប់ទោះបីយ៉ាងណាក្រសួងធនធានទឹកនិងអូតូនិយមបានព្យាយាមធ្វើលិខិតការពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024ដើម្បីទប់ស្កាត់ប្រជាពលរដ្ឋខាងលើមិនឲ្យទទួលបានការកាត់ជ្រៀតឬចេញបានកម្មសិទ្ធិផ្សេងបាននោះទេបានធ្វើលិខិតគោរពជូនឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងដីរដ្ឋខេត្តបាត់ដំបងទប់ស្កាត់ប្រជាពលរដ្ឋដែលមានឈ្មោះខុតវ៉ាន់ធីវសៀបសុនទឹកលឿបអាំម៉ៅនិងឈ្មោះនីវបានតំណាងប្រជាពលរដ្ឋចំនួន59គ្រួសាររស់នៅភូមិស្ដៅឃុំបាយតម្រាមស្រុកបាណន់ខេត្តបាត់ដំបងថាដីទំហំ65ហិកតាស្ថិតនៅភូមិស្ដៅឃុំបាយតម្រាមស្រុកបាណន់ខេត្តបាត់ដំបងដែលជាតំណាងប្រជាពលរដ្ឋ59គ្រួសារស្នើសុំចេញបានកម្មសិទ្ធិនេះគឺជាដីអាងទឹកអូពពូលដែលមានទំហំសរុប 735,746 ម៉ែត្រការ៉េហើយត្រូវបានចុះបញ្ជីចេញបានកម្មសិទ្ធិរួចហើយដែលមានវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុលេខ0201070391ចុះថ្ងៃទី23ខែកញ្ញាឆ្នាំ2021លេខក្បាលដី391ឈ្មោះកម្មសិទ្ធិគឺមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងជាប្រភេទដីរដ្ឋទៅវិញឲ្យប្រជាពលរដ្ឋទាំង59គ្រួសារមានភាពតក់ស្លុតជាពន់ពេកពេលឮថាដីរបស់គាត់អាស្រ័យផលតាំងពីឆ្នាំ1969មកដល់បច្ចុប្បន្នថាជាដីអាងរបស់រដ្ឋទៅវិញនិងបានលើកហេតុផលនិងលេខផ្សេងៗជាច្រើនហោហែដូចជាក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុសកលគ្រោះទឹកជំនន់និងគ្រោះរាំងស្ងួតបានកើតឡើងកាន់តែធ្ងន់ធ្ងរគឺទឹកជំនន់នៅរដូវវស្សានិងកង្វះខាតទឹកនៅរដូវប្រាំងដែលទាមទារឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងថ្នាក់ជាតិទាំងថ្នាក់ក្រោមជាតិត្រូវរួមគ្នាថែរក្សាការពារប្រភពទឹកដែលមានតួនាទីជាកន្លែងស្រូបទឹកជំនន់ផងនិងរក្សាទុកទឹកសម្រាប់ប្រើប្រាស់នៅរដូវប្រាំងផងអាងទឹកអូពពូលនេះនៅមានសក្តានុពលជាកន្លែងស្រូបទឹកចំនួន1ផ្នែកពីស្ទឹងសង្កែតាមរយៈប្រឡាយបតសាឡានិងជាអាងស្តុកទឹកសម្រាប់បម្រើដល់ពហុវិស័យនៅពេលដែលមានការរៀបចំស្ដារឡើងវិញប្រជាពលរដ្ឋបន្តឡើងថាទង្វើបែបនេះរបស់ក្រសួងធនធានទឹកនិងអូតូនិយមសបញ្ជាក់ថាគឺជាការបន្ទាត់បង្អាក់មិនឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ធ្វើការពិនិត្យស្រាវជ្រាវនិងកាត់ជ្រៀតដីឬផ្ដល់ប្លង់កាន់កាប់ស្របច្បាប់ជូនដល់ពួកគាត់ជាប្រជាពលរដ្ឋចំនួន59គ្រួសារដែលបានកាន់កាប់និងអាស្រ័យផលតាំងពីឆ្នាំ1979បាននោះទេសូមបញ្ជាក់ថាថ្មីនេះកាលពីថ្ងៃទី20ខែមេសាឆ្នាំ2025លិខិតពីព្រឹទ្ធសភាលេខ048/0425/ពោស/គោ1សូមជម្រាបជូនឯកឧត្តមសៃសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់សំណើសុំសម្ដេចតេជោប្រធានព្រឹទ្ធសភាជួយអន្តរាគមន៍ទៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាផ្ដល់កម្មសិទ្ធិដីធ្លីស្របច្បាប់ឲ្យប្រជាពលរដ្ឋចំនួន59គ្រួសារដែលមានផ្ទៃដីសរុបចំនួន65ហិកតាស្ថិតនៅភូមិស្ដៅឃុំបាយតម្រាមស្រុកបាណន់ខេត្តបាត់ដំបងលិខិតពីព្រឹទ្ធសភាជម្រាបជូនឯកឧត្តមឧបនាយករដ្ឋមន្ត្រីជ្រាបថាគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងនិងអង្កេតនិងអធិការកិច្ចនៃព្រឹទ្ធសភាបានទទួលពាក្យសុំអន្តរាគមន៍មួយច្បាប់នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2025របស់ឈ្មោះខុតវ៉ាន់ធីវសៀបសុនទឹកលឿបអាំងម៉ៅនិងឈ្មោះនីវបានតំណាងឲ្យប្រជាពលរដ្ឋចំនួន59គ្រួសារគោរពចូលមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាជួយអន្តរាគមន៍ផ្ដល់បានកម្មសិទ្ធិដីធ្លីស្របច្បាប់ដោយមានចែងនៅក្នុងកម្មវត្ថុខាងលើនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023រដ្ឋបាលខេត្តបាត់ដំបងបានធ្វើលិខិតគោរពជូនឯកឧត្តមសៃសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីសុំស្នើគោលការណ៍ចេញបានកម្មសិទ្ធិដីទំហំ65ហិកតាជូនប្រជាពលរដ្ឋទាំង59គ្រួសារដោយបានបញ្ជាក់ថារដ្ឋបាលខេត្តបានចាត់ចែងឲ្យមន្ត្រីជំនាញចុះពិនិត្យទីតាំងផ្ទាល់និងស្រាវជ្រាវអំពីសាវតានៃការកាន់កាប់ដីនិងអាស្រ័យផលរបស់ប្រជាពលរដ្ឋខាងលើហើយបានពិនិត្យឃើញថាដីនោះមានឈ្មោះថាអាងពពូលប៉ុន្តែស្ថានភាពជាក់ស្ដែងមិនមែនជាអាងឬបឹងនោះទេគឺមានស្ថានភាពដីវាលស្រែធម្មតាដែលប្រជាពលរដ្ឋអាស្រ័យផលពិតប្រាកដមែនបច្ចុប្បន្ននោះបានចុះបញ្ជីបានកម្មសិទ្ធិជាទ្រព្យសម្បត្តិរបស់រដ្ឋហើយតែមិនទាន់មានទិន្នន័យម្យ៉ាងវិញទៀតនៅជុំវិញដីរបស់ប្រជាពលរដ្ឋទាំង59គ្រួសារនោះគឺមានលក្ខណៈស្ថានដីដូចគ្នាហើយសុទ្ធតែទទួលបានកម្មសិទ្ធិរួចរាល់ហើយដែរមន្ទីរធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងបានចុះបញ្ជីបានកម្មសិទ្ធិដីរបស់ប្រជាពលរដ្ឋទាំង59គ្រួសារជាទ្រព្យ
សមារដ្ឋដោយធ្វើរបាយការណ៍បំភ្លៃខុសពីការពិតដីនោះជាអាងសម្រាប់ស្តុបទឹកប្រើប្រាស់នៅរដូវប្រាំងរហូតមកដល់បច្ចុប្បន្នដោយពុំទទួលបានដំណោះស្រាយទើបប្រជាពលរដ្ឋទាំង59គ្រួសារដាក់ពាក្យសុំអន្តរាគមន៍គោរពចូលមកសម្ដេចតេជោប្រធានព្រឹទ្ធសភាពាក្យសុំអន្តរាគមន៍ខាងលើនិងឯកសារពាក់ព័ន្ធជូនឯកឧត្តមឧបនាយករដ្ឋមន្ត្រីដើម្បីពិនិត្យដោះស្រាយនិងសូមមេត្តាផ្ដល់របាយការណ៍ស្ដីអំពីលទ្ធផលនៃការដោះស្រាយករណីខាងលើមកព្រឹទ្ធសភាវិញតាមការគួរសូមឯកឧត្តមឧបនាយករដ្ឋមន្ត្រីទទួលនៅការរាប់អានដ៏ជ្រាលជ្រៅពីខ្ញុំថ្ងៃពុធ5កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2568ថ្ងៃទី2ខែមេសាឆ្នាំ2025ប្រធានស្ដីទីព្រឹទ្ធសភាអុចបូរិតប្រជាពលរដ្ឋសង្ឃឹមថាឯកឧត្តមថោជាថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមនឹងធ្វើការពិនិត្យស្រាវជ្រាវឲ្យបានល្អិតល្អន់ជៀសវាងមានការភ័ន្តច្រឡំណាមួយសូមផ្ដល់ដីឲ្យពួកគាត់វិញដើម្បីឲ្យមានការកាត់ជ្រៀនិងមានប្លង់កម្មសិទ្ធិស្របច្បាប់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមនឹងមានការពិចារណាឡើងវិញជំវិញបងប្អូនប្រជាពលរដ្ឋដែលកំពុងអាស្រ័យផលរយៈពេល46ឆ្នាំមកហើយដើម្បីយកយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលគោលនយោបាយឈ្នះឈ្នះមកដោះស្រាយជូនបងប្អូនប្រជាពលរដ្ឋកុំឲ្យពួកគាត់រងទឹកភ្នែកសូមឲ្យពួកគាត់មានភាពសម្បូរសប្បាយក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់ពីសម្ដេចទាំងទ្វេសង្ឃឹមថាឯកឧត្តមនឹងជួយសម្របសម្រួលជូនដល់បងប្អូនប្រជាពលរដ្ឋទាំង59គ្រួសារខាងលើដោយក្តីអនុគ្រោះបងប្អូនប្រជាពលរដ្ឋចំនួន59គ្រួសារដែលបានអាស្រ័យផលលើដីនិងកាន់កាប់ដីតាំងពីឆ្នាំ1979ខាងលើបានទទួលស្នើសុំឯកឧត្តមបណ្ឌិតសាយសំអាលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មេត្តាជួយសម្របសម្រួលនិងអន្តរាគមន៍ជូនពួកគាត់ផងទាំង59គ្រួសារដែលបានកាន់កាប់ដីចំនួន65ហិកតានៅចំណុចខាងលើឲ្យពួកគាត់ទទួលបានការកាត់ជ្រៀនិងបានប្លង់ដីស្របច្បាប់ផងជាចុងក្រោយបងប្អូនប្រជាពលរដ្ឋបានលើកម្រាមដៃ10សូមទទូចដង្ហើយហៅជំនួយពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមសម្ដេចទាំងទ្វេមេត្តាជួយអន្តរាគមន៍ចំពោះក្រសួងធនធានទឹកនិងអូតូនិយមដែលកំពុងតែរំលោភនិងលួចធ្វើប្លង់ដីគ្របដណ្ដប់ទៅលើដីពួកគាត់ទាំង59គ្រួសារដែលមានដី65ហិកតានៅចំណុចភូមិឃុំស្រុកខេត្តខាងលើដោយក្តីអាណិតអាសូរពួកគាត់ដែលជាប្រជាពលរដ្ឋទុនខ្សោយព្រោះពួកគាត់បានលើកឡើងថាមានតែសម្ដេចទាំងទ្វេទេដែលអាចជួយអន្តរាគមន៍ជួយពួកគាត់បានគាត់គ្មានអ្វីទីពឹងទេនិងមានតែដង្ហើយហៅសម្ដេចទាំងទ្វេជួយដល់ពួកគាត់ឲ្យទទួលបានដីនិងប្លង់ស្របច្បាប់ដោយគេឯងដែលនៅជុំវិញផងចុះពួកគាត់សង្ឃឹមថាសម្ដេចទាំងទ្វេនឹងជួយពួកគាត់បានជាក់ជាមិនខានជាចុងក្រោយបងប្អូនប្រជាពលរដ្ឋទាំង59គ្រួសារបានលើកម្រាមដៃ10សូមគោរពជូនពរសម្ដេចទាំងទ្វេពីចម្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងក្រុមគ្រួសារនិងទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយនិងជាម្លប់ដ៏ត្រជាក់ដល់កូនចៅគ្រប់ចំនួនសូមសម្ដេចទាំងទ្វេបន្តដឹកនាំនាវាសន្តិភាពនេះបន្តទៅមុខបន្ថែមទៀតសូមអរគុណអង្គភាពសារព័ត៌មានយើងគ្រាន់តែចូលរួមផ្សព្វផ្សាយពីទុក្ខលំបាកប្រជាពលរដ្ឋជូនទៅដល់ថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំមកប្រជាពលរដ្ឋតែប៉ុណ្ណោះមិនបានផ្សព្វផ្សាយញុះញង់ឬបង្កាច់បង្ខូចកេរ្តិ៍ឈ្មោះដល់មន្ត្រីពាក់ព័ន្ធនោះឡើយអង្គភាពយើងនឹងរងចាំបំភ្លឺពីមន្ត្រីពាក់ព័ន្ធស្ដីពីរបបសារព័ត៌មាននិងធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានរំងធ្វើការតាមរយៈលេខទូរស័ព្ទខាងក្រោមសូមអរគុណ